Welcome to the Voice of America in Kamai. Direct from Washington. The Voice of America. Be away. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃសៅរ៍ទី31ខែកក្កដាឆ្នាំ2021ខ្ញុំស្រីលក្ខិណាក្នុងសាកការីក្រុមផ្សាយខេមរភិសានៅ VOA ស <mind Wagner> ុ pues ំស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាមួយនឹងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះយើងមានសេចក្តីរាយការណ៍អំពីមេធាវីការពីក្តីឲ្យលោករងឈុនបន្តសុំទម្លាក់ចោលការចោតប្រកាសនៅក្នុងសវនាការជុំចុងក្រោយដំណាងទូតអាមេរិកលើកឡើងថាវាក់សាំងមកកម្ពុជា គឺជាអំណាចរបស់ប្រជាជនអាមេរិកាំងនឹងมันមានលក្ខណ្ឌនោះទេលោក Biden ស្កោតើគុយបាចំពោះការបង្ក្រាបទៅលើក្រុមបាតកោទីមទីសេរីភិបមូលហេតុដែលជំងឺ Covid-19 កាលឡើងនៅតំបន់អាស៊ីក្នុងឆ្នាំនេះបន្ទាប់ពីមានការកាលឡើងតិចតួចនៅឆ្នាំ2020តទៅទៀតនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ទាំងនេះដោយតទៅ សាឡាដំបងរាជធានីភ្នំពេញការីថ្ងៃសុកបានមិនចោបសកម្មនាការជំនុំជំរះលើមេដឹកនាំសហជីពលោករងឈុននិងជុនជ័ពចោត២នាក់ទៀតនៅក្នុងសំណុំរឿងញុះញង់ដែលចោទប្រកាន់ពីការរិះគន់របស់លោករងឈុនចំពោះការបោះបង្គោលព្រំដែនកម្ពុជាវៀតណាមនៅក្នុងខេត្តត្បូងឃ្មុំមេធាវីរបស់ជុនជ័ពចោតបានបន្តស្នើសុំឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់ខណៈតុលាការក្រុងនឹងប្រកាសការក្រមនៅថ្ងៃទី18ខែសីហាលោកហូរិយស្មី រាជការអូវអូអេពីរាជធានីភ្នំពេញបន្តទៅតឡការក្រុងភ្នំពេញបានបញ្ចប់សវនាកាជុំទី4ដែលជាជុំចុងក្រោយលើមេដឹកនាំសហជីពលោករងឈុននិងក្រុងប្រកាសសាលក្រមនៅថ្ងៃទី18ខែសីហាខាងមុខនេះបតាមការបញ្ជារបស់មេធាវីកាសពីក្តីលោករងឈុន ប្រធានសហភាពសហជីពកម្ពុជាលោករងឈុនត្រូវបានចោតប្រកាន់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមក្រៅយុគនការរបស់មង្គុលព្រំដែនក្នុងខេត្តត្បូងឃ្មុំជនចោតចោតពីរអ្នកទៀតដែលជាអតីតសកម្មជនបពប្រឆាំងគឺកញ្ញាសកណិកានិងលោកតននិមលជាអតីតក្រមរក្សាសង្កាត់ដើមមានក្រុងតាខ្មៅក៏ថិតក្នុងសំណុំរឿងនេះឲ្យបានបង្ហាញខ្លួននៅតុលាការជាមួយលោករងក្រុងឈុនក្នុងសកម្មភាពការពិព្រឹកថ្ងៃសុក្រ ក្រោចមិនច្បាប់ការសួរដេញដោលក្នុងសហគមន៍ការតំណាងអយ្យការលោកសេងហៀងបានបន្តស្នើឲ្យតុលាការបន្តរិះសាការចោតប្រកាន់លើលោករងឈុននិងជុនជොបចោត២នាក់ផ្សេងទៀតនោះចំណែកមេធាវីដាវម្ដងម្ដងតំណាងអយ្យាធិការព្រំដែនបានទៀមទាសម្ងងរត់ប្រវេរនីចំនួន5000លៀនរៀលឬស្មើជាង1លៀន២សែនដុល្លារអាមេរិកពីជុនជොបចោតទាំង៣នាក់នេះបើតាមការបញ្ជាក់ពីក្រមសិទ្ធិមនុស្សដែលបានក្លំមឺលសហគមន៍ការ លោកសំសង្គំមេធាវីការពីក្តីឲ្យលោករងឈុនបានប្រាប់ VA ថាតំណាងអយ្យការបានទៀមទាឲ្យចៅក្រមលោកលិខសុខាតម្កល់បទចោតប្រឆាំងនឹងលោករងឈុនប៉ុន្តែភ í គីមេធាវីការពីក្តីនៅតែទទូចសុំឲ្យតុលាការទម្លាក់បទចោតដោយលើកហេតុផលពីភ í បគ្មានទោសបីរបស់ជនចោតចំពោះសំអំពើសុំឲ្យកងក្តីនឹង ហើយតឡាតកានសម្រាប់កកក្តីឬផត់ប្រតិបត្តិចោតហើយនឹងហើយនឹងសុំឲ្យដោះលែងអមស្រ័យភាពរាសាទីមួយការខុំឃ្លួនរបស់កូនរបស់កកក្តីទាំងអស់ហ្នឹងមានរយៈពេលមួយឆ្នាំហើយហើយនឹងការងាររបស់ពួកគាត់ទាំងអស់គ្នាគឺសំដៅទៅជាការងាររបស់សង្គមដែលយើងត្រូវតែលើករិះគន់ក្នុងការធ្វើការងារសង្គមហើយនឹងជួយការពារប្រជាជាតិរបស់លោកមីធវិឲ្យដឹងទៀតថាដោយសារតែសំណុំរឿងលោករងឈុនជាប់ពាក់ព័ន្ធនឹងរឿងនយោបាយក្រុមការពារក្តីឲ្យមានអ្នកនាំសហជីពរូបនេះ มันមានសុទ្ធិធិញនិយមថាលោករងជននឹងបានរួចផុតពីការចាត់ប្រក័ណ្ណនោះទេលោករងជនដែលជាអតីតប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យផងនោះត្រូវបានចាប់ខ្លួនកាលពីយប់ថ្ងៃទី31ខែកក្កដាក្រឡៃປີលោកបានចុះទៅខេត្តត្បូងឃ្មុំហើយបានជួបជាបរិវត្តនៅទីនោះដែលអះអាងថាដីរបស់ពួកគេត្រូវបានអញ្ញាតទៅវៀតណាមហាមិនអោយធ្វើខ្សែចំការហើយការបបមកគុលព្រំដែនបានចូលមកទឹកដីកម្ពុជា មុនការចាប់ខ្លួនដែលក្រុមព្រុសាថាពូមីនដេកាលោករងជនបានផ្ដាល់បទសភីសដល់វិជអាស៊ីសេរីផ្សាយជាភាសាខ្មែរអំពីសក្តិថ្លែងការរបស់លោកស្ដីពីបញ្ហាវិវាទដេកលីនៅឃុំត្រពាំង plong ស្រុកពញាក្រែក ដែលមានប្រតល់ជាប់ប្រទេសវៀតណាមផងដែរនាយករងទទួលបន្ទុកខ្លាមមើលនឹងការពៀសមនុស្សនៃអង្គការ Liga do លោកអំសំអាតដែលបានចូលរួមស្ដាប់សវនាការលោករងជំនុនប្រាប់ VA ថាការជជីកសួរដេញដោលអំពីចំណេញការព្រំដែនពាក់ព័ន្ធនឹងការប្រាប្រាស់ផែនទីបានស្ថិតនៅក្នុងចំណុចកណ្ដាលនៃអង្គសវនាការដែលមានការចូលរួមពី ಮಂತ್ರಿ កិច្ចការព្រំដែនមីរុប លោកបញ្ជាក់ថាសំណុំរឿងនេះមានជាប់ហេតុផលនយោបាយបើមើលទៅលើប្រវត្តិកាងាដែលលោករងឈុនជាអ្នកកាពាសិទ្ធកម្មការនឹងធ្លាប់ជាអតីតសមាជិកនៃគណៈកម្មាធិការជាតិជៀតជិបចំការបោះឆ្នោតកូជួបមកពីកូតាគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយកាលពីឆ្នាំ2017ចំណុចទាំងអស់នេះការចាប់ខ្លួនលោកហ្នឹងគេគិតថាវាអាចស្ពួនជាមួយនឹង តាមគោលនយោបាយខាងជាងការអនុវត្តច្បាប់បាទតាមលោកអំសំអាតលោករងឆុននិងជុនចော့ចោតកញ្ញាសកណិកានិងលោកតននិមលត្រូវមេធាវីដែលមិនដឹងខាងភ្នាក់ងារអាជ្ញាធរកិច្ចការព្រំដែនដែលជាស្ថាប័នរបស់រដ្ឋាភិបាលលោកគួនសរឿនទៀមទាសំងងរដ្ឋាភិបាលនីចំនួន500000រៀលឬជាង1លាន200000ដុល្លារអាមេរិកក្នុងម្នាក់ម្នាក់ប្រធានសមាគមគ្រប់រងរៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវី យល់ថាលោករងឈុននិងជុនជាប់ចោតផ្សេងទៀតនឹងមិនត្រូវប្រឈមមុខនឹងការកាត់ឲ្យមានទោសនោះទេប្រសិនបើតលាការកម្ពុជាឯករាជ្យបើនិយាយពីតលាការដែលឯករាជ្យឥតមាននៅក្រោមននេការឬដោយសារតែស្ថានភាពអឺនយោបាយខ្ញុំជឿថាលោករងឈុននិងទូកគាត់ទាំងអស់ដែលចាប់ពន្ធនាគារនោះ អត់មានទស្សនទេបញ្ហាបកមគុលព្រំដែនរវាងប្រទេសកម្ពុជានិងវៀតណាមដែលមានប្រវែងមួយ270គីឡូម៉ែត្រគឺជាចំណុចរសាបក្នុងនយោបាយរពទស្សវត្សមកហើយអ្នកតវ៉ាឬឫសគុណអំពីបញ្ហាព្រំដែននេះជាញឹកញាប់តែងទទួលរងការព្រមានការគៀបសង្កត់ឬការចាប់ខ្លួននិងចោតប្រកាន់តាមផ្លូវតុលាការរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA រងានិងពពកទេសន័បការផ្សាយរបស់ VOA សម្លេងសាររដ្ឋអាមេរិកផ្សាយ២រោទិ៍ថ្ងៃនេះ Washington កម្ពុជាការបេថ្ងៃសុកបានទទួលវ៉ាក់សាំងបង្ការជំងឺ COVID-19 ប្រភេទ Johnson & Johnson ចំនួនប្រមាណ500,000ដូសនៅក្នុងជើងទី1នៅក្នុងចំណោមជើង1លានដូសដែលអាមេរិកផ្ដល់ជាជំនួយក្រមយន្តការកូវាក់នៅក្នុងពិធីប្រគល់នឹងទទួលវ៉ាក់សាំងនេះតំណាងស្ថានទូតសហរដ្ឋអាមេរិក ប៉ាន់គូកបញ្ជាក់ថាបាក់សាំងទាំងនេះគឺជាអំណោយរបស់ប្រជាជនអាមេរិកាំងដោយมันមានចំណងឬលក្ខ័ណអ្វីនោះទេលោកសុននារិនរាយការឲ្យ VOE ពីវិទ្យាធានីភ្នំពេញដូចតទៅតំណាងទូតអាមេរិកប្រចាំនៅកម្ពុជាបានថ្លែងនៅថ្ងៃសុក្រនេះថាវ៉ាក់សាំងបង្ការជំងឺកូវីដ -19 ប្រភេទ Johnson & Johnson ដែលផ្ដល់ដល់កម្ពុជាមិនមែនជាជំនួយមានលក្ខ័ណឬដើម្បីដោះដូរយកអ្វីមួយនោះទេនេះជាការថ្លែងរបស់លោកបេនចាមីន โบລາວភារៈធិរិអាមេរិកដែលមានវត្តមាននៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញការពិព្រឹកថ្ងៃសុក្រក្នុងពិធីប្រកលនិងទទួលវគ្គសាំងនេះតំណាងឲ្យឯកអគ្គរដ្ឋទូតអាមេរិកលោក W Patrick Murphy ដែលកំពុងបំពេញកាងារនៅទីក្រុង Washington ពិធីនេះមិនមានវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយពិធីទទួលវគ្គសាំងរបស់ប្រទេសចិននិងជប៉ុនក៏ពីកន្លងទៅនេះដែរ រដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មប៊ុនហេងបានចូលរួមក្នុងពិធីនោះលោកប៊ិនជីមីនវូឡាវើបានថ្លែងថាវ៉ាក់សាំងជើងដំបូងដែលមានប្រមាណ45ម៉ឺនដូសនេះជាអំណោយរបស់ប្រជាជនអាមេរិកដែលអាចជួយបង្ការជំងឺ Covid-19 ដល់ប្រជាពលរដ្ឋកម្ពុជាជាមួយលានអ្នកដោយសារវ៉ាក់សាំងនេះចាក់តែមួយដូសប៉ុណ្ណោះលោកបញ្ជាក់ថាសហរដ្ឋអាមេរិកមានការផ្ដាច់ញាចាត់យូអងវ៉ែងចំពោះសុខភាពសាធារណៈកម្ពុជា ដំណាងទូតអាមេរិករូបនេះក៏បានគូបញ្ជាក់ថាអាមេរិកមិនមែនផ្ដាល់វាក់សាំងទាំងនេះដើម្បីដាក់លក្ខខណ្ឌអ្វីមួយសម្រាប់កម្ពុជានោះទេលោកថ្លែងជាភាសាអង់គ្លេសនិងមានការបកប្រែថា Let me stress that we do not share these doses to secure favors or extract ខ្ញុំសូមគូកបញ្ជាក់ថាយើងមិនមែនចាយ រំលែកដោះដើម so នេះដើម្បីទទួលបាននៃការអនុគ្រោះឬស្វែងរកសម្បត្តិទេប័ណ្ណសាងរបស់យើងមិនមានភ្ជាប់ជាមួយលក្ខ័ណណាមួយឡើយយើងចៃរំលែកប័ណ្ណសាងទាំងនេះដើម្បីជួយសង្គ្រោះជីវិតនិងដកនំកិច្ចខិតខំប្រឹងប្រែងជាបន្តរដើម្បីបញ្ចប់ការរេចរដាលនៃជំងឺនេះបាទវាសាងជើងទី2របស់អាមេរិកនឹងត្រូវបញ្ជូនមកកម្ពុជានៅថ្ងៃទី2ខែសីហាតកតននៃការមិនបានមកចូលរួមរបស់នាយករដ្ឋមន្ត្រីក្នុងពិធីនោះលោកផៃស៊ីផាអ្នកនាំពាក្យរបស់រដ្ឋាភិបាលបានបញ្ជាក់ថា ការសម្ដែងទៅមិនទៅអាស្រ័យលើពេលវេលាទំនេរបស់រដ្ឋមន្ត្រីហើយការសម្ដែងចិត្តហ្នឹងគឺជាការសម្ដែងចិត្តស្ពតទៅអាស្រ័យដែលមាននាតិបកបកដូចបានចំណាយលោកសុកអេសាអ្នកណោមពាករបស់គណៈបកប្រជាជនកម្ពុជាបានថ្លែងថានយោបាយរដ្ឋមន្ត្រីមិនប្រកាន់ថាវ័សាំងផ្ដោលឲ្យរបស់ប្រទេសណានោះទេហើយនៅពេលលោកទំនេលោកនឹងចូលរួម លឿនអនឡាញមួយពីរៀនទៅគាត់ទៅទទួលវាស័ងជនឯកជនហើយគាត់ទៅទទួលវាស័ងណាអំរីទៅទេគឺព្រោះវាស័ងអំរីហ្នឹងឲ្យមកតាមរយៈគណៈណាគណៈដូចគេឲ្យបានស្អាយក្នុងដំណើរនៃនយោបាយព្រោះគាត់បង្ហុលការងារច្រើនមិនអាចចាប់តែកំណាងនោះគាត់ទៅទទួលក៏ជាមានអື່នទៅដែរការពីរយប់ថ្ងៃសុកសប្តាហ៍មុនលោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនបានទៅទទួលវាស័ងរបស់រដ្ឋាភិបាលជប៉ុន ដែលផ្ដាល់ដល់កម្ពុជាក្រមយុណការកូវ៉ាក់ដូចនេះនិងវាក់សាំងដែលផ្ដាល់ដោយសហរដ្ឋអាមេរិកអ្នកនាំពាក្យរបស់ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាលោកឆាតរ៉ូឌីម៉ាយបានបដិសេធមិនណថាទីបាយចុំវិញអាវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបណ្ឌិតអ៊ីសុផតសាស្ត្រាចារ្យរងជំនាញការទូតនិងកិច្ចការសកលនៅមហាវិទ្យាល័យ Occidental សហរដ្ឋអាមេរិកយល់ថានេះអាចមើលឃើញថាជាការមើងាយមួយ លោកបន្តថែមថាវាច្បាស់ណាស់ថានយោបាយរដ្ឋមន្ត្រីទៅស្វាគមន៍វាក់សាំងដែលជាជំនួយរបស់ចិននិងជប៉ុនដែលជាសញ្ញាបង្ហាញពីប្រទេសដែលលោកគោរពលោកប្រាក់ VOE តាមសារអ៊ីមែលនៅថ្ងៃសុកនេះថាការធ្វើដូចនេះប្រហែលត្រូវបានមើលទៅដូចជាការមិនដឹងគុណដែលនឹងធ្វើឲ្យប្រជាជនកម្ពុជាច្នៃប្រាក់នៅពេលដែលជំនួយនៃវាក់សាំងដ៏សំខាន់មិនមានលោកបន្តថែមថានៅក្នុងករណីណាក៏ដោយ ស្របពេលដែលកដិនីការនៃការឆ្លងនៃការឆ្លងដោយសារវីរុសបម្លែងថ្មី data វាមិនមែនជាស្ថានភាពណាមួយដែលអ្នកចង់ខំដៃអ្នកដែលបានជួយអ្នកនោះទេនៅលើ Facebook របស់នាយករដ្ឋមន្ត្រីមានការបញ្ហាសាសថាអំណោយនេះគឺជាផ្នែកមួយនៃការគ្រប់គ្រងជាបន្តបន្ទាប់របស់สหរដ្ឋអាមេរិកចំពោះប្រជាជនកម្ពុជានៅនៅក្នុងដំបន់ក្នុងពេលដែលកំពុងតែប្រងើបចេងវិជំងឺរាតត្បាតយ៉ាងធន់ធ្ងរនេះ Facebook បញ្ជាក់ទៀតថាមានប្រទេសចំនួន4ហើយដែលបានផ្តល់វាក់សាំងនិងប្រកាសផ្តល់ជំនួយវាក់សាំងមកកម្ពុជារួមមានប្រទេសចិនដែលបានផ្តល់វាក់សាំងជាង2លានដូជប៉ុន1លានដូអាមេរិក1លានដូនិងអង់គ្លេស41.50000ដូនៅក្នុងការថ្លែងតាមសន្រកតថាលោកម៉មប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជាមានប្រសាសន៍ថា រដ្ឋាភិបាលកម្ពុជាថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ប្រជាជនអាមេរិកនិងរដ្ឋាភិបាលអាមេរិកចំពោះការផ្តល់វ៉ាក់សាំងទាំងនេះរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានដឹងទៀតថាប្រទេសកម្ពុជារំពឹងថាទទួលបានវ៉ាក់សាំងប្រមាណ20%នៃប្រជាជនកម្ពុជាគឺប្រហែល7លានដូសពីប្រទេសផ្សេងៗតាមរយៈយន្តការកូវាក់គូរបញ្ជាក់ថាកម្ពុជាបានសម្រ وق ចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ដល់ពរដ្ឋរបស់ខ្លួនដែលរហូតមកដល់ពេលនេះបានជើង7លាននាក់ហើយគឺស្មើជាង70%នៃកុលដៅច័វវ៉ាសាំងឲ្យបានយ៉ាងតិច10លាននាក់ត្រឹមខែតូឡាខាងមុខនេះវ៉ាសាំងដែលចាក់ដល់ពរដ្ឋយ៉ាងចាននេះភាកច្រើនជាវ៉ាសាំងចិន Sinopharm និង Sinovac ដែលកម្ពុជាទទួលបានតាមរយៈជំនួយអត់សំណងនិងការបញ្ជាទិញពីប្រទេសចិនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននារិន VOA អស់លោកអ្នកកំពុងស្តាប់ការផ្សាយ VOA សម្លេងสหរដ្ឋអាមេរិកពីរដ្ឋធានី Washington កាលពីពេលថ្មីៗនេះសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មទៅលើអគ្គមេបញ្ជាការយោធានិងកងពលសន្តិសុខនៃប្រទេសគុយបាដែលបានដឹកនាំការវាយប្រហារទៅលើក្រមបាតកោននៅក្នុងប្រទេសលោក Ken Bradmeier រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយលោក Chum Sommet ជូនសិក្តីប្រែសម្រួលដោយតទៅ ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បានថ្កោលទោសរដ្ឋាភិបាលគីបាការបិទថ្ងៃទី22ខែកក្កដាដោយសារอาញាធិបតេយ្យគីបាបានបង្ក្រាបក្រុមបាតុករដែលទាមទារសេរីភាពនៅក្នុងប្រទេសជាងនេះទៀតលោក Biden បានដាក់ទណ្ឌកម្មលើអគ្គមេមីការយោធាគីបានិងกองពលសន្តិសុខក្នុងប្រទេសដែលបានដឹកនាំការវាយប្រហារលើក្រុមបាតុករលោក Biden បានមានប្រសាសន៍ នៅពេលប្រកាសអំពីការដាក់ទណ្ឌកម្មនេះថាខ្ញុំតកតូសនៅគ្មានលក្ខខណ្ឌចំពោះការចាប់ខ្លួនមនុស្សជាចោរ្នាក់នឹងសំណបញ្ហាការក្លែងបន្លំដែលបានកាត់ទោសអ្នកដែលហ៊ានបញ្ចេញមតិអ抗ជាប់ពន្តនេគាដោយមិនយុត្តិធម៌ការចាប់ខ្លួននិងការកាត់ទោសនេះជាកិច្ចប្រឹងប្រែងរបស់រដ្ឋភិបាលគីបាដើម្បីបំផ្ទបភ័យនិងគម្រាមកំហែងពីជាលិកាឲ្យបាត់មាត់ ល था, ោកបាន Đến បានមេប្រសាទមិនថែមថាពលរដ្ឋគីបាមានសិទ្ធិបង្ចែងមតិដោយសេរីនិងសិទ្ធិរួមប្រជុំដោយសន្តិវិធីដោយមនុស្សទូតទាំងអស់សហរដ្ឋអាមេរិកចូលជួយពលរដ្ឋគីបាដកថ្លាហានដែលបានធ្វើបាតកម្មតាមដងផ្លូវដើម្បីប្រឆាំងនឹងការសង្កត់សង្កិនរយៈពេល62ឆ្នាំក្រោមរបបគ្រប់គ្រងគមឹនីស ការគន់ខ្លាំងខ្លារបបលោកបៃតិនចម្ពោះទង្វើរបបរដ្ឋាភិបាលគីបានេះគឺជាការផ្ទុយឆ្លាស់ទាំងស្រុងនិងការសញ្ញារបស់លោកកណ្ឡោមលោកធ្លាប់បានសញ្ញាថានឹងព្យាយាមធ្វើឲ្យដំណាក់ដំណងរបស់សហរដ្ឋអាមេរិកមានភាពប្រសើរជាងមុនជាមួយនឹងបទគីបាបន្តពីអតីតប្រធានអ្នកតំណាងសហរដ្ឋអាមេរិកលោកដូណាល់ត្រាំធ្លាប់បានប្រកាសចំហតាំងតាំងប្រឆាំងនឹងប្រទេសគីបាមក ការដាក់ទណ្ឌកម្មទាំងនេះសម្តៅលើលោក Alvaro Lopez Mejera រដ្ឋមន្ត្រីក្រសួងការបរទេសគីបានិងលើក្រុមពលតូចពិសេសនៃក្រសួងហត្ថលេខាដែលគេស្គាល់ថាកង mua Berrekmaut ទណ្ឌកម្មទាំងនេះត្រូវបានដាក់តាមរយៈច្បាប់ global Magnitsky Act រដ្ឋសហរដ្ឋអាមេរិក ដែលតម្រូវឲ្យមង្កត់ទ្រព្យសម្បត្តិនៃជនជាតិគីបាតទាំងនោះនៅក្រោមយុត្តាធិការរបស់សហរដ្ឋអាមេរិកនិងហាមឃាត់ជនទាំងនោះមិនឲ្យធ្វើដំណើរមកសហរដ្ឋអាមេរិកជាលទ្ធផលវិធានការនេះមានកលដៅប្រកាសជាសាធ្យណៈនៃឈ្មោះរបស់មន្តីគីបាតទាំងនោះនិងធ្វើឲ្យជនទាំងនោះអមាក់មុខដោយសារការណ៍មកក្រាក់របស់ពួកគេរដ្ឋមន្ត្រីការបទទេសហរដ្ឋអាមេរិកលោកអាន់ធូនីប្លីនខិនបានចូលរួម ជាមូលលោកបៃដិននៅក្នុងការថ្កោលទោសវិធីការបង្ក្រាបរបស់រដ្ឋាភិបាលគីបាននេះចំពោះបាតុកម្មដែលបានធ្វើឡើងដំបូងកាលពីថ្ងៃទី11ខែកក្កដាអ្នកប្រឆាំងរាប់រយនាក់ត្រូវបានចាប់ខ្លួននៅក្នុងបាតុកម្មនេះដែលជាបាតុកម្មដ៏ធំបំផុតក្នុងប្រទេសគីបានក្នុងរយៈពេលប្រហែលទសវត្សចុងក្រោយនេះបាតុករជាច្រើនអ្នកនៅតែមិនទាន់អាចតវ៉ាបានជាមួយសមាជិកគរសាររបស់ ព្រោះលោកលូប្លីនខិនបានមានប្រសាសន៍ថាទង្វើរបស់កองកម្លាំងសន្តិសុខគឺបានទាំងនេះបង្ហាញយ៉ាងច្បាស់អំពីការដែលរបបគ្រប់គ្រងនេះខ្វះខ្លាច់ប្រជាពលរដ្ឋខ្លួនឯងនិងភាពគ្មានឆន្ទៈរបស់របបនេះនៅក្នុងការបំពេញតាមសេក្រេតារីកានិងសេចក្តីតម្ពលបัฒนาជាមូលដ្ឋានរបស់ប្រជាពលរដ្ឋលូប្លីនខិនបានបញ្ជាក់ថាលោកលូប៉េសមេរ៉ា នឹងកំពលតូចជាតិពិសេសគឺបាបានជាប់ពាក់ព័ន្ធនឹងក្នុងការបង្ក្រាបក្រុមបាតកោដោយរួមមានទាំងការរំលោភបំពានលើរាងកាយនិងការបំផិតបំភ័យផងដែរ2រដ្ឋាភិបាល Washington ខ្ញុំឈឹម 6m VOA រយមិត្តជាទីមេត្រីដើម្បីកាត់បន្ថយការឆ្លងរីត្បាតនៃជំងឺកូវីដ19មេដឹកនាំប្រទេសនិងអ្នកជំនាញផ្នែកសុខាភិបាលជាច្រើនបានចេញសេចក្តីណែនាំឲ្យប្រជាពលរដ្ឋនៅផ្ទះការនៅផ្ទះយូរអាចនាំឲ្យមានភាពត៉ប្រមល់និងមੂមហើយច្រើនដូច្នេះតើយើងគួរធ្វើយ៉ាងណាដើម្បីកាត់បន្ថយភាពអវិជ្ជមានទាំងនោះតទៅនេះ VOE សំជួនវិធីងាយងាយមួយចំនួនដែលលោកអ្នកនាងអាចអនុវត្តបាន សូមព្យាយាមងើបពីសម្រាននៅម៉ោងដែលលោកអ្នកនាងធ្លាប់ងើបពីមុនធ្វើសកម្មភាពទៅតាមទំលាប់របស់លោកអ្នកនាងដោយជីហាត់ប្រានឲ្យមួយទឹកជាដើមបើមិនជាលោកអ្នកនាងធ្វើការពីផ្ទះនោះលោកអ្នកនាងគួរតែអនុវត្តសកម្មភាពទាំងពីរខាងលើមុននឹងចាប់ផ្ដើមធ្វើការជាធម្មតារីឯការចូលសម្រានតាមម៉ោងដូចពីមុនក៏សំខាន់ណាស់ដែរការព្យាយាមរក្សាទំលាប់ខាងលើនេះអាចជួយធ្វើឲ្យលោកអ្នកនាងមានចិត្តស្ងប់ ព <lad> ្យាយាមកត់ពីពិភពវិជ្ជមាននិងធ្វើចលនារាងកាយឲ្យបានចរើននៅពេលទំនេរលោកណែនាងអាចអានសៀវភៅហាត់ប្រាណមើលភាពយន្តធ្វើមហូបសូរសក់តុកឬជជែកគ្នាលេងតាមទូរសាពជាមួយសាច់ញាតិនិងមិត្តភក្តិឬធ្វើកិច្ចការដែលលោកណែនាងចង់ធ្វើជាយូរមកហើយតែមិនទាន់មានពេលធ្វើដូចជារៀបចំផ្ទះជាដើមព្យាយាមបរិភោគបន្លែនិងផ្លែឈើជាប្រចាំ ការបរិភោគបន្លែនិងផ្លែឈើជាប្រចាំអាចជួយឲ្យសុខភាពរបស់លោកអ្នកមានស្ថានភាពល្អកាត់បន្ថយស្ត្រេសនិងជួយពង្រឹងប្រព័ន្ធការពីក្នុងខ្លួនរបស់អ្នកក្នុងការប្រយុទ្ធប្រឆាំងនឹងមេរោគនានាជាពិសេសលោកអ្នកនាងគួរបរិភោគបន្លែបៃតងនិងផ្លែឈើដែលមានផ្ទុកវីតាមីន C ឲ្យបានច្រើនបើអាចធ្វើបានសូមព្យាយាមអនុវត្តតាមវិធីសាស្ត្រខាងលើដើម្បីសុខភាពរាងកាយនិងសុខភាពផ្លូវចិត្តរបស់លោកអ្នកនាង នេះរំពឹងថាការបិទខ្ទប់នឹងការធ្វើចត្តាឡីស័កនឹងអាចយកឈ្នះទៅលើជំងឺរាតត្បាតសកលបាននោះបានធ្វើឲ្យប្រទេសជាច្រើននៅអាស៊ីប្រជុំនឹងគង្វាក់ខាតក្នុងការគ្រប់គ្រងវ៉ាក់សាំងនិងបង្កឲ្យមានការកើនឡើងខ្លាំងនៅក្នុងឆ្នាំ2021លោក Ralph Jennings រៀបការអំពីរឿងនេះពីទីក្រុងតៃប៉ិកោះតៃវ៉ាន់ហើយនិងខ្ញុំស្រី লেখ ីណាជួនសីក្តីប្រែសំរួលដូចតទៅប្រទេសនានានៅទ្វីបអាស៊ីកំពុងជួបនៅរលកនៃការឆ្លងជំងឺ COVID-19 ខ្លាំងនៅក្នុងឆ្នាំនេះ បើយកប្រៀបធៀបទៅនឹងឆ្នាំ2020គណៈដឹកជញ្ច្រឹងប្រឹងប្រែងចាក់វ៉ាក់សាំងមិនអាចបពេញតាមការគ្រងទុកបានហើយរដ្ឋាភិបាលជាច្រើនបាត់បង់ក្ដីសង្ឃឹមថាវិធីនៃការបិទសកម្មភាពទ្រង់ទ្រាយធំក្នុងការគ្រប់គ្រងព្រំដែនអាចបញ្ជាការឆ្លងវីរុសកូវីដ -19 នេះបើយោងតាមអ្នកសង្កេតការណ៍នៅក្នុងនំប័ណ្ណ ការរកដាននៃវីរុសជំងឺកូវីដ -19 បំផ្លែងថ្មីដែលតាមមកពីឥណ្ឌាការឆ្លងជំងឺនៅក្នុងចំណោមបុគ្គលិកបម្រើការផ្នែកអាកាសចរនិងពលរដ្ឋដែលធ្វើដំណើរហើយនាំមកវិញនូវវីរុសធ្វើឲ្យជំងឺកូវីដ -19 រីករដាលនៅក្នុងប្រជាជាតិច្រើននៅទ្វីបអាស៊ីដែលបង្កឲ្យមានការផ្ទុះឡើងនៃជំងឺនេះនាពេលថ្មីៗនេះវិធីនៃការទប់ស្កាត់ត្រូវបានបញ្ធិបាននូវកលលាយមួយចំនួនបន្ទាប់ពីបានរក្សាករណីឆ្លងឲ្យនៅទាបអររយៈពេលជាច្រើនខែ គណៈដេការធ្វើដំណើរនៅក្នុងប្រទេសមានការកើនឡើងកាលពីឆ្នាំមុនក្រមរដ្ឋទូតទាំងនៅទីក្រុងបាងកកនិងទីក្រុងតៃប៉ិมันបានចាក់វ៉ាក់សាំងជាអតិភិភ្នេះទេគណៈដេការប្រទេសលោកខាងលិចនានាបានទីមចាក់វ៉ាក់សាំងឲបានទូលំទូលាយដែលមកទល់ពេលនេះប្រទេសអង់គ្លេសបានចាក់វ៉ាក់សាំងប្រមាណ79%រួចហើយហើយនៅสหរដ្ឋអាមេរិកវិញមនុស្សពេញវ័យអាចទៅរកចាក់វ៉ាក់សាំងនៅគ្រប់គន្លែងលក់អុសត់កាលពីឆ្នាំ2020ប្រទេសនានានៅអាស៊ី បំពេញយឹមទុបស្កាត់ជំងឺផ្លូវដង្ហើមនេះតាមរយៈការរៀបទិដ្ឋជោបរទេសមិនឲ្យចូលក្នុងប្រទេសរបស់ខ្លួននិងបတ်កន្លែងដែលមានការប្រមូលព្រមព្រំគ្នាប្រទេសថៃបានចាត់វ៉ាសាំងគ្រប់ដូសសម្រាប់ពលរដ្ឋរបស់ខ្លួនប្រមាណតែ5%ខណៈដែលប្រទេសវៀតណាមសម្រេចបានប្រមាណ1%ប៉ុណ្ណោះកិត្តិមចុងខែកក្ដានេះបើយោងតាមទិន្នន័យស្រាវជ្រាវជ្រៀវរបស់គេហៈទំព័រ Our World in Data នៅឯកោះតៃវ៉ាន់ដែលធ្វើទៅបានរាយការណ៍អំពីរលកនៃការឆ្លងជំងឺកូវីដ -19 កាលពីខែឧសភានោះកោះនោះត្រូវតែសម្រេចបានការចុះបាក់សំាំងទាំងពីរដោះបានតែ0.5%ប៉ុណ្ណោះគឺត្រឹមពេលគណនាខែកក្ដដាឲ្យ20%បានតតួវាសាំងដោះទី1នៅប្រទេសហ្វីលីពីនដែលបានប្រជុំប្រជាជននឹងជំងឺនេះអត់ឈប់ឈរអររយៈពេលជាង1ឆ្នាំមកហើយនោះ ចំនួនករណីឆ្លងថ្មីប្រចាំថ្ងៃបានថត់នៅប្រមាណជា5000នាក់បន្ទាប់ពីបានឈានដល់ចំនួនខ្ពស់មួយកាលពីមុនប្រទេសម៉ាឡេស៊ីបានឈានដល់កំណត់ត្រាឆ្លងខ្ពស់រហូតដល់ជាង13000ករណីកាលពីថ្ងៃទី15ខែកក្កដាប្រទេសទាំងពីរនេះបានដាក់វិធានការការធ្វើចត្តាឡីស័កទៅតាមសហគមន៍យ៉ាងតឹងរ៉ឹងតាមការចុះផ្សាយរបស់សារព័ត៌មាននានាប្រទេសជាច្រើននៅទ្វីបអាស៊ីនាពេលនេះ កម្ពុជាជាគ្នាដំឡើងវ៉ាក់សាំងដោយសារតែក្រមហ៊ុនផលិតឱសថនៅក្នុងប្រទេសលោកខាងលិចក៏កំពុងតែរវល់ខ្លាំងក្នុងការឆ្លើយតបឬការបញ្ជាទិញពីប្រទេសផ្សេងទៀតនៅលើពិភពលោករដ្ឋាភិបាលនានានៅអាស៊ីមានភាពយឺតយ៉ាវក្នុងការអនុញ្ញាតឲ្យក្រមហ៊ុនផលិតឱសថក្នុងស្រុកមានដំណើរការផលិតវ៉ាក់សាំងឲ្យពលរដ្ឋរបស់ពួកគេក៏នៅខ្លាចមានផលប៉ះពាល់ពីវ៉ាក់សាំងផងដែរ ហើយនៅគន្លែងមួយចំនួនมันមានក្លៀងក្លាសេវៈសាំងគ្រប់ក្ររនផងប្រទេសជិតច្បាស់បានងាកទៅរកវ៉ាក់សាំងតាមរយៈការបរិច្ចាគឬប្រញ្ញាបញ្ញាបញ្ជាទិញវ៉ាក់សាំងពីប្រទេសជិនជប៉ុននិងสหរដ្ឋអាមេរិកក៏ไต้หวันនិងเวียดนามមានបំណងបញ្ចេញវ៉ាក់សាំងផលិតក្នុងស្រុកដើម្បីបន្តបន្ថែមពីលើការផ្គត់ផ្គង់ប្រទេសជប៉ុនបានផ្តល់វ៉ាក់សាំងចំនួន1.8សែនដូទទៅដល់เวียดนาม រំទៀងក្លៀងក្លាសេវៈសង្ខផងដែរនេះបយងតាមការចុះផ្សាយរបស់គេហទំព័រព័ត៌មានវៀតណាម Insider អ្នកស្រីផងហុងគឺជាបុរមម្នាក់អាយុ40ឆ្នាំដែលបានចំណាយពេលប្រមាណ90%នៅផ្ទះជាមួយនឹងសមាជិកគ្រួសារនិងកំពុងទង្ទឹងរងចាំសាពីរដ្ឋាភិបាលហៅទៅជាបាក់សាំងអ្នកស្រីបានថ្លែងថា I think slowly is we will recover as people are doing in European oil in US it should be faster but ខ proclaim... 네្ញុំគិតថាប្រទេសវៀតណាមនឹងជាសះស្បើយឡើងវិញបន្តិចម្ដងៗបន្តិចម្ដងគឺដោយពរដ្ឋនៅអឺរ៉ុបនិងសហរដ្ឋអាមេរិកអ៊ីចឹងដែរអ្វីៗគួរតែធ្វើឲ្យបានលឿនជាងនេះប៉ុន្តែខ្ញុំគិតថាអ្នកទទួលបន្ទុកផ្នែកចែកចាយវ៉ាក់សាំងក៏ត្រូវជុលដឹងពីការិយាសាស្តុកទុកវ៉ាក់សាំងផងដែរនៅប្រទេសឥណ្ឌូនេស៊ីរដ្ឋាភិបាលបានទទួលវ៉ាក់សាំងពីប្រទេសជិននិងប្រភពផ្សេងទៀត ពន្តែអត្រាចាក់វ៉ាក់សាំងគ្របដណ្ដប់នៅទូទាំងប្រទេសសម្រេចបានប្រមាណ6.9%ប៉ុណ្ណោះប្រទេសឥណ្ឌូនេស៊ីមានចំនួនអ្នកឆ្លងជំងឺ COVID ជាង3លាន200000អ្នកហើយអ្នកស្លាប់កើនដល់ជាង88000អ្នកកកត្រឹមចុងខែកក្ដាអ្នកស្រី Paramita Supamito សរសាចារផ្នែកទំនាក់ទំនងអន្តរជាតិនៅឯសាកលវិទ្យាល័យ Nusantara នៅក្នុងរដ្ឋាភិបាលហ្សាកតាបានថ្លែងថាពរជាតិច្រើននៅតែមានមន្ទិលសង្ស័យនៅឡើយ ពួកគេប្រហាជានៅជឿថាវាក់សាំងមិនមែនជាអ្វីដែលពួកគេត្រូវបានអនុញ្ញាតឲ្យចាក់នោះទេបើយោងតាមច្បាប់សាសនាអ៊ីស្លាមឬមួយពួកគេជឿថាជំងឺ Covid-19 គ្រាន់តែជារឿងបោកប្រាស់តែប៉ុនោះប្រទេសឥណ្ឌូនេស៊ីដែលមានរោគសញ្ញាជំងឺ Covid-19 ហាក់កំពុងព្យាយាមទៅចិញ្ចីទី8 មួយផ្នែកដុសាតែមន្ត្រីពេទ្យច្រើនពេញរួចទៅហើយអ្នកស្រីសុបាមីឈូតូថ្លែងថាគេទូទៅអ្វីៗហាក់ដូចជាមានភ ীপ ស្មុកស្មានណាស់នៅឥណ្ឌូនេស៊ីអ្នកមិនដឹងថាពលរដ្ឋដែលឈោឬអង្គុយនៅចិត្តអ្នកមានសុខភាពល្អឬយ៉ាងណានោះទេមនុស្សពេទ្យច្រើននៅក្នុងតំបន់អាស៊ីានេះដែលមានពលរដ្ឋសរុបជាង660លានអ្នកបច្ចុប្បន្ននេះ គំពងប្រឈមនឹងភាពអសកម្មនៃសេដ្ឋកិច្ចដែលបង្កឡើងចិញ្ចពីការបាត់អាជីវកម្មហើយត្រូវស្ទាក់នៅផ្ទះដើម្បីបញ្ជាការឆ្លងវីរុសធនធានគាអភិវឌ្ឍអាស៊ាន ADB បានឲ្យដឹងនៅក្នុងខែកក្តាថាធនធានគានេះបានបន្ទយអត្រាកំណើនសេដ្ឋកិច្ចនៅអាស៊ីាគ ne សម្រាប់ឆ្នាំ2021ពីអត្រា4.4%មកនៅត្រឹម4%វិញដោយសារតែប្រទេសមួយចំនួនបានដាក់វិធានការរឹតបន្តឹងឡើងវិញ តាមបទបស្កាត់ការឆ្លងជំនឿរដ្ឋប័តសកលនេះលោករាជីប៊ីស្វ៉ាគឺជាប្រធានផ្នែកសេដ្ឋកិច្ចប្រចាំនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនៃក្រុមហ៊ុន IHS Market លោកបានថ្លែងថាសេដ្ឋកិច្ចរបស់ប្រទេសជាច្រើនរងផលប៉ះពាល់យ៉ាងខ្លាំងហើយឥទ្ធិពលនេះកំពុងមានសភាពកាន់តែខ្លាំងជាងមុន ដូចដែលខ្ញុំគិតថាអវ័យៗនៅទីនេះដាផ្ទុយនឹងអវ័យដែលកំពុងកើតមាននៅសហរដ្ឋអាមេរិកអឺរ៉ុបដែលនៅទីនោះអវ័យៗបានវិវត្តទៅមុខល្អប្រសើរច្រើនណាស់បើតាមលោក B Swar ការកានឡើងនៃករណីវីរុសជំងឺ COVID បំផ្លាញថ្មី Delta ដែលមានប្រភពចេញពីប្រទេសឥណ្ឌាតាមនយោបាយការធ្វើដំណើជាញឹកញាប់នោះបានបំផានក្តីបារម្ភដល់ប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍លោកថាទោះជាយ៉ាងណាក្តីប្រទេសនៅអាស៊ីភាគឆើត កំពុងព្យាយាមជិះវៀងការបដិសកម្មភាពប្រទេសទាំងស្រុងដោយអ្វីដែលធ្លាប់បានធ្វើកាលពីឆ្នាំមុនដោយសារតែវាប៉ះពាល់យ៉ាងខ្លាំងដល់សេដ្ឋកិច្ចរដ្ឋាភិបាលនៃនេះនៅអាស៊ីនេយ្យថាការគ្រប់គ្រងវត្តសំងគូទតែមានការកើនឡើងនៅរយៈពេលឆ្នាំ2021នេះមន្ត្រីថៃមួយចំនួនបានថ្លែងការពីខែមិថុនាថា ពួកគេនឹងបំពេញតាមកិច្ចសន្យាអំពីការចាក់វ៉ាក់សាំងដូសទី1ឲ្យបាននៅចុងខែកក្កដាគណៈប្រតិភិដ្ឋបណ្តីកោះតៃវ៉ាន់ក៏បានកំណត់ថានឹងចាក់វ៉ាក់សាំងឲ្យបាន25%សម្រាប់ពលរដ្ឋនៅកោះមួយនេះនឹងត្រឹមថ្ងៃទី31ខែកក្កដាប្រទេសវៀតណាមបានប៉ាន់ប្រមាណថាពួកគេនឹងចាក់វ៉ាក់សាំងចំនួន110លានដូសនៅពលរដ្ឋនៅត្រឹមខែធ្នូនេះបើទោះបីជាប្រទេសនេះ ណេតាមីនកង្វះខាតចំនួនវាក់សាំងដែលគ្រងទុកចំនួន150លានដូគឺស្មើនឹង75%នៃចំនួនពលរដ្ឋរបស់ខ្លួនក៏ដោយនេះបើយោងតាមការចុះផ្សាយព័ត៌មាន Vietnam Insider លោកសុងសឹងវុនសេដ្ឋវិទូនៅឯអង្គភាពឯកជនមួយនៃធនាគារ CIMB នៅក្នុងប្រទេសម៉ាឡេស៊ីថ្លែងថាការឃ្លាតចោះនៃសេដ្ឋកិច្ចមិនមែនជារឿងអជនត្រ័យនោះទេយើងនឹងត្រឡប់ទៅរោគភាពល្អប្រសាឡើងវិញ នៅពេលដែលការចាក់វ៉ាក់សាំងចាប់ផ្ដើមពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA កម្មវិធីផ្សាយរបស់ VOA នៅព្រឹកនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនិងអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA lang វិញបាន តាមរយៈគេហទំព័រ khmai.woa.news.com សំណុំលិខិតនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅថ្ងៃត្រីនេះពីម៉ោង8:30នាទីដល់ម៉ោង9:30នាទីតាមលបវិស័យ 25m ត្រូវនឹងកម្រិត11695និង1575 kHz សំណុំលិខិតនាងประกอบដោយសុភមង្គលគ្រប់ប្រការអរុនសួស្ដី This program has come to you from the Voice of America, Washington.